ងថ្ងៃសុវ័យចិត្តខ្ញុំធ្វើមែនទេតែយើងបានណែណែគិតថាចូលស្ទូឌីយោចាខ្ញុំធ្វើជាបងទៀតបើមិននឹកស្មានដល់ថាបងមកលេងដល់ពួកខ្ញុំដល់កន្លែងនេះចាចាចាបងមានអីនិយាយទេបងនិយាយច្រើនច្រើនថ្ងៃនេះយើងដោយសារកម្មវិធីថ្ងៃខ្ញុំទៅនេះចាថ្ងៃខួបកំដៅកូនចាអើយយើងសាមនឹងចាបេប៊ីមកនេះបេប៊ីណ៎អូយឆ្នាំស្លាប់បេប៊ីមកនេះអត់សូវច្បាស់គាត់និយាយភាសាអង់គ្លេសច្រើនអូចាហើយភាសាអង់គ្លេសតាំងតូចដល់បងបើរៀនតាម YouTube អូអើយនិយាយរៀនតាមខ្លួនឯងហ្មងរៀនតាម YouTube ឡើងនិយាយខ្លាំងច្បាស់ Baby come on I love you ចាយអើយ No come on Baby ផងបងខោចាអត់អត់អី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 ចាឆ្នាំឆ្នាំធំចៃអានអង់គ្លេសឡងរលហ្មងអូបើសិនទៅអានលង្ហាននេះបងព្រោះគាត់ប្រាប់ខាងក្រៅមិញអើយចាគាត់ហៀនធ្វើ YouTube បកែមែនតើបងឆ្លាតអត់យល់អត់យល់ពីអារម្មណ៍គាត់ដែរនឹងខុសបាគាត់យ៉ាងម៉េចព្រោះថាគាត់មើល YouTube ហើយគាត់អាចអានដល់ខ្លួនឯងចេះហ្មងឡើងជ័យឡើងឡើងមានតឹងហ្មងចាចិត្តបោះតែហ្មងនិយាយច្រើនវាយើងអត់សុខចិត្តយើងចូលដល់នេះបានឥឡូវគាត់ចាប់ដើមរៀនភាសាខ្មែរយើងនិយាយតាមយើងអូបន្តយើងមិញបងអាយុ5ឆ្នាំហ៎ធំម្ល៉េះប្រែមិនអាចចូលទៅមើលក្នុងការឡាយឃើញ baby ចាធំខ្លាំងមែនតើចាំនិយាយទៅចាំខ្លាំងមកគុណ ABC មកចំណុចខ្ញុំបងឥឡូវឈប់ចាំបាយកាយឲ្យបានឆ្នាំបងចូល7ឆ្នាំ7ឆ្នាំកាយ7ឆ្នាំបានមាន baby 1ណាស់6ឆ្នាំតែបងចាំចាំស្ដាប់បន្តិចគាត់មានអីនិយាយគាត់ថា7ឆ្នាំនោះគាត់បានអីបាន babyអូយស្រឡាញ់ Hello Hello បងស្វាយស្វាយអូនចាអត់ស្វាយបងបងអត់ស្វាយអូនស្វាយ Baby Baby Talk on the radio Baby មកណៃមកណៃ Yes mommy Yes mommy មកណៃអឺមិនដឹងចាំពេលអឺមិនដឹងឆាប់ឆាប់ប៉ាំអឺមិនដឹងចាអូយេសទេយេសទេមកតាមមកលេងមកស្វាហាតមកលេងស្វាលេងមកខ្លួនណាអូគួរឲ្យសប្បាយណាស់ថាបងទេចាអាមកវិញសេះបងទេអីមួយដល់គេ Happy birthday to you Happy birthday to you Happy birthday Happy birthdayHappy birthday to you. Hey, oh, sweet. Oh, boy, so like that. Oh, but it's not like you're trying to come from the big, big, big. Jay. Oh, no, Jay. Hey, how old are you? How old are you? How old are you, baby? Happy birthday. Happy birthday.Oh, my God.
នេះបងចាំមក IC ដើម្បីទិញសំបុត្រទៅលេងបាទទិញសំបុត្រទៅលេងអរគុណណាទីកោះកុងយេតែតែបងកូនគាត់ចូលចិត្តទឹកសមុទ្រណាស់បងក៏ប្រាប់ខ្ញុំមិញមកមិញគឺថាអូនយើងចិញ្ចឹមក្មេងយ៉ាងម៉េចចឹងតែនំផ្ញើចាំមិញនឹងនិយាយថាឲ្យលុយម៉ែដោះអ្នក10000ចឹងទៅហៅចូលមកដល់ណាត់ឲ្យអូបងឯងចាញ់មើលម៉ែដោះចូលត្រីបជួហ៎ឯងចាំគេយីហៅដល់មិញចឲ្យដោះឲ្យដោះមានបានឲ្យដោះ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 បានចាំស្ងាត់ស្ងាត់តិចបានដឹកទៅបន្ទប់ណាស្ងាត់ហ្នឹងអូចាដល់មកចេញមកវិញខៀវអាយដល់ចាបងស្ទាំងមានអីចង់មានប្រសាសន៍តែកម្មព្រឹត្តិមិត្តយើងខ្លះខ្លះហែបងដែលជាព្រឹត្តិមិត្តដែលជា fan របស់បងព្រោះជឿថាមានអ្នកស្ដាប់របស់ ABC ក៏ជា fan របស់បងដែលកំពុងស្ដាប់ដែរអញ្ចឹងអរគុណ ABC ដែលការឲ្យខ្ញុំបានចូលនៅក្នុងកម្មវិធីនេះហើយក៏សូមជូនពរឲ្យ ABC រីកចម្រើនទៅមុខចាទៅមុខរហូតពោពេញដល់ភាពរីកចម្រើនហ្នឹងហើយក៏ជូនពរដល់ប្រិយមិត្តទាំងអស់ដែលកំពុងតែស្ដាប់ ABC សូមឲ្យចូលរួមគាំទ្រកាន់តែខ្លាំងហើយចូលរួមការគាំទ្រការស្ដាប់នឹងសំខាន់ហើយសំខាន់មួយទៀតគឺចូលរួមចំណែកទិញផលិតផលចា៎ព្រោះថាអ្វីដែល ABC ធ្វើគាត់លក់ផលិតផលតែបានប្រាក់ចំណេញទៅគាត់ជួយដល់ក្មេងជួយដល់សង្គមអញ្ចឹងបើយើងបានទិញផលិតផលណាមួយចូលរួមចំណែកណាមួយក្នុង ABC បានន័យថាយើងចូលរួមចំណែកក្នុងការជួយសង្គមទាំងអស់គ្នាចា៎ចា៎អញ្ចឹងសូមឲ្យប្រិយមិត្តទាំងអស់ហ្នឹងជួយគាំទ្រ ABC ជាបន្តទៀតចា៎ចា៎អរគុណអូបងសូមបន្តិចមិនបានបងចង់ទៅចូលរួមជាមួយ ABC នៅក្នុងការដាក់ដំណើរកំសាន្តទៅកោះកុងលើកហ្នឹងក៏បងអាចចេញទៅតាមក៏បានដែរប៉ុន្តែហេតុអីបងទៅតាមគិរីរុំមកបងមកចូលរួមជាមួយ ABC ចាំទៅតាមគិរីរុំមកប៉ុន្តែអូយមកទៅគិរីរុំគាត់សវណ្ណទាំងអស់គ្នាបានអានច្រឡំអត់អីទេច្រឡំសុំតោះមកតែបងគាត់មិនដែរច្រៀងទៀតបងឆាបខ្ញុំឃើញយើងសវណ្ណអូបងសុំមកបាត់ពីបាត់មកអីទៅABC តែតែការប៉ះទៅខ្លួនឯងក៏បានដែរគាត់ថាចេះអូនវាមានផលប្រយោជន៍ច្រើនទី1យើងបានចូលរួមចំណែកមួយ ABC បានចូលរួមក្នុងការជួយក្មេងជួយសង្គមទី2បើតាមយើងបើកឡានទៅខ្លួនឯងវាអស់លុយច្រើនយើងឃើញចឹងចំណែកតែយើងអត់តែ $30 ម្នាក់បងសម្រាប់តែជីព្រោះក៏អស់លុយច្រើនដែរព្រោះអត់សូវស៊ីសាំងហើយណាអស់លុយច្រើនណាអានេះយើងអស់លុយតិចហើយយើងបានទីមួយអាហារពីព្រឹកបន្តិចបន្តួចយើងចង់ទៅញ៉ាំលុយឯងបានទេយកខ្វល់បន្តែទៀតចាប់សំដានចិត្តវៃ MC ទី2យើងបានប៊ូហ្វេពីល្ងាចមែនទេចាអាហ្នឹងវាសុបាយកម្មវិធីសុបាយសុបាយដោយសារអីបងនៅទីខាងកាលបងនៅយុវវ័យបងអត់មានលទ្ធភាពដើរលេងអីក៏អត់មានបានដើរលេងសុបាយអញ្ចឹងតែពេលឥឡូវយើងមានកូនមានចៅក៏យើងចង់ចូលរួមមើលគេបើយើងបានចូលរួមចាំបងឥឡូវបងកាត់ថាលេងជាយុវវ័យហើយបងឥឡូវផែកទៀតចាំបងអាយុមើលទៅនៅបងអាយុម៉ានតែបងមើលទៅដូចមុខប្រហែលពួកខ្ញុំណាស់ប្រហែលបានណាអាចស្មានចាំបងប្រហែលជា3បាន3 3 3 1 3 2 3 2អស់31ហើយអូ41ចាវិញមកនោះតាមបានព្រោះសាយបងស្រីបងស្រី3 3ជឿថាល្បាក់នឹងដែរណា31 32អត់ទេបងពីរនាងប្រហែលយុប្រហែលគ្នាប្រហែលគ្នាអូ31ឆ្នាំអើយបងហើយបងចានឹងអត់សុខថែសុខភាពផង
បងហាត់ប្រាណបងតែបានហាត់អីព្រះបងជីបងដាក់ប្រៀបធៀបមណិតមកចាក់ដាក់ឡាលឿនណាស់ណាស់ហុកមណិតដាក់មកមណិតមកឲ្យចិត្តមណិតខាត់ណាមណិត24ណា24មកញ៉ាំអានៅហ្នឹងឯហ្នឹងកំតណាដកកាមេរ៉ាចេញនៅហ្នឹងសិននៅហ្នឹងសិនមិនដឹងសិនចាអូអូស្អប់ណាចាចូលទៅអីបាយណាមានភ្ញៀវពិសេសណាកាមេរ៉ាបាយនេះកាមេរ៉ាបាយនេះចា39មួយណាក្មេងជាអាយជិះចាប់ហើយអើកាមេរ៉ានេះវិញកាមេរ៉ានេះវិញអាប្រិមិត្តនេះមកអា22អាងៀ22បាញ់ដាប់ផងនេះចា22 41ណាគេក្មេងជាងចាគេលេងអាកូនប្រមត់ថ្ងៃហ្នឹងសុវ័យចាប់ទី1យើងបានអាយដលរបស់យើងតាលេងរបស់យើងទី2យើងបាន baby ដែលអាយុ5ឆ្នាំប្រិមត់ចាំតែជួប5ឆ្នាំយើងអង់គ្លេសថាជាងក្មេង10ឆ្នាំនេះអូស្មានតែអាយុ8ឆ្នាំ8ឆ្នាំអីតែមិញគាត់ធំមែនតើបេប៊ីរបស់បងសៀងហើយទី2ទី3បានទៅជួបបងនិងភរិយាបងដែលយើងស្មានអាយុគាត់អត់ត្រូវណាប្រិមិត្តគឺថ្ងៃនេះគូកំណត់របស់កូនគាត់ផងដែរអរគុណបងជួបគ្នានៅថ្ងៃតលេងកោះកុងចា៎យេនៅថ្ងៃកោះកងជាមួយគ្នាប្រិមត្តសម្បត្តិចាគឺតម្លៃចា30ដុល្លារចឹងប្រិមត្តអាចទៅចូលរួមជាមួយយើងបានដែលចង់បញ្ជាក់ថាការប៉ាត់យើងអត់ចង់យកចំណេញអីពីប្រិមត្តស្ដាប់ទេព្រោះយើងចង់កេងមួយយប់យើងត្រូវជួកន្លែងកេងជួតង់ឲ្យប្រិមត្តកេងតែហេតុផលដែលចង់ឲ្យទៅគឺយើងមាន3ចាអាកាសអាហារនិងអារម្មណ៍ចាអញ្ចឹងចង់ឲ្យប្រិមត្តស្ដាប់ឲ្យយើងទៅស្រោបខ្យល់អាការបរិសុទ្ធញ៉ាំអាហារល្អយកអារម្មណ៍ដែលល្អដើម្បីភាពស្រស់ស្រាយនិងសុខចិត្តរបស់ពួកយើងទាំងអស់គ្នាដើម្បីអាយុវែងហើយបានទៅលេងជាមួយបងកញ្ញាខ្ញុំផងដែរអញ្ចឹងប្រិមត្តតម្លៃ30ដុល្លារចាតាក់តងមកលេខទូរស័ព្ទកញ្ញាមនុស្សចាតាក់តងលេខកញ្ញាមនុស្សបាន092ចា92 24 092 92 24តាក់តងតែងសបត់ឥឡូវនេះយើងទៅថ្ងៃទី24ត្រឡប់មកវិញថ្ងៃទី25អរគុណប្រិមត្តចាខ្ញុំគេអត់ផ្លៃនឹងត្រូវជាងចាអូសៃចេញខាងនេះខ្ញុំលឺចាអូសលេបងលឺមែនចាបងសៃសុំចេញបងចាស្វាគមន៍តាំងពីនេះចាខ្ញុំសួរអត់សួរក៏បានដែរបងចេញមកចាខ្ញុំមានសួរបងចាចាចាបងសុំស្គាល់ឈ្មោះបងបេប៊ីមកអឺបងឈ្មោះអ៊ំយឿនចា៎តែនៅកាលយើងអ្នកសិល្បៈគេហៅបងស្ទាំងចាំបងមិនបាច់ប្រាប់ទេខ្ញុំអត់ឃើញបងខ្ញុំស្គាល់បងដែរចាបាទខ្ញុំឃើញភ្លាមគឺខ្ញុំរំភើបបាសាចាកំឡងស្វាគមន៍បងដោយក្តីស្រឡាញ់ហើយសប្បាយចិត្តដែលបងជើញកណ្ដាល ABC ផតតែឃើញបងអរគុណហើយមិនអ្នកស្មានថាពុកមាត់បងជាពុកមាត់ពិតសោះ